ចម្រើនពរសូមអនុមោទនាអនុមោទនាបនអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាចម្រើនពរមុននឹងសម្ដែងព្រះធម៌ក្នុងវរោកាសនេះខ្ញុំបកណ្ណាអាត្មាភាពសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទញោមញាតិប្រុសស្រីលោកយាយលោកតាភាវកត្តយុសទាំងអស់ក្រែងលោកខ្ញុំបកណ្ណាអាត្មាភាពបានសម្ដែងព្រះធម៌ទៅហើយមានការលើសលួសខុសខាតបាត់បាត់ព្រះបាលីឬក៏សេចក្តីអធិប្បាយស្រាយបញ្ជាក់ត្រង់កន្លែងណាមួយពុំស្របទៅនឹងអធិស្ឋានស្រ័យទឹកប្រតិទឹកចិត្តរបស់ព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏សូមមេត្តាខន្តីអភ័យទោសញាតិញោមណាចម្រើនពរសូមអនុមោទនាអនុមោទនាបនអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាចម្រើនពរសាធុអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមអ្នកមាសការចំពោះគុណព្រះរតនត្រ័យគុណកៅទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំព្រះដៃជាប្រគុណព្រះអង្គគ្រូចៅអធិការព្រះអង្គគ្រូសោតឆ្វេងស្ដាំព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គដែលបាននិមន្តចូលរួមក្នុងពិធីបុណ្យឆ្លងសមិទ្ធផលនានារួមនឹងបកករណាលោកម្ចាស់ដែលគង់នៅក្នុងវត្តរដ្ឋមាលាហៅវត្តជាលាចរចាភូមិជាលាឃុំជាលាស្រុកបាធាយខេត្តកំពង់ចាមត្រូវហ៎ញាតិញោមណាចំណានបងអឺធ្លាប់មកសំដែងពធនៅជើងភ្នំហ៎មកប្រហែលដងតែអត់ដែលបានឡើងលើភ្នំនឹងទេញាតិញោមនេះជាលើកទី1ហើយបាននិមន្តឡើងមកដល់លើភ្នំទៅហួសមកហួសទៅដល់កំពង់ធំកំពង់ចាមព្រះវិហារទៅដល់សួងត្បូងឃ្មុំស្រុកមេមត់ចំការលើតែត្រង់ភ្នំយើងនេះអត់បានឡើងណាថ្ងៃនេះបានឱកាសពេលវេលាមកសម្ដែងព្រះធម៌ទូលប្រគេនព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតិប្រុសស្រីក្នុងពិធីបុណ្យឆ្លងសាលាធម្មសភានិងសមិទ្ធផលនានាដូចមានសេចក្តីនៅក្នុងកម្មវិធីបុណ្យខ្ញុំព្រះករុណាអាត្មាភាពយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការនឹងពុទ្ធបរិស័ទចំណោះជើងវត្តរដ្ឋមាលាហៅវត្តជាលាចរចាព្រមទាំងពុទ្ធបរិស័ទទាំងចិត្តទាំងឆ្ងាយបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធពិធីបុណ្យកាន់អង្គបុណ្យឆ្លងសាលាធម្មសភានិងឆ្លងសមិទ្ធផលនានាមានខ្លោងទ្វារអាងទឹកផ
ផ្លូវចាក់បេតុងមួយខ្សែរួមនឹងសមិទ្ធផលជាច្រើនទៀតដើម្បីដាក់ប្រគេនជូនព្រះសង្ឃប្រើប្រាស់ពុទ្ធបរិស័ទញោមញាតបានបំពេញបុណ្យកុសលផ្សេងផ្សេងនៅក្នុងបរិវេណវត្តរដ្ឋមាលាថ្ងៃនេះគឺថ្ងៃសៅរ៍8កើតខែចែត្រឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី24ខែមីនាឆ្នាំ2018ជាថ្ងៃចូលរោងថ្ងៃទី1ពិធីបុណ្យរបស់យើងមានរយៈកាល2យប់3ថ្ងៃហ្នឹងញាតិញោមថ្ងៃសៅរ៍អាទិត្យច័ន្ទថ្ងៃ8កើត9កើត10កើតដាក់ឲ្យដល់ចូលឆ្នាំខ្មែរហ្មងដែរញាតិញោមចាំថ្ងៃឡើងស័កស្រង់ព្រះឆ្លងហ្មងញាតិញោមយូរពេកហ៎បងបើដាក់គៀកទៅថ្ងៃចូលឆ្នាំយកពិធីនឹងធ្វើបន់ឆ្លងតែម្ដងសាលាហ្នឹងញោមសាលាណាសាលាធម្មសភាអូសាលាខាងមុខហ្នឹងណាបងណាបានកសាងសមិទ្ធផលនានានៅលើភ្នំណាដើម្បីជាមរតកសម្រាប់ពុទ្ធសាសនាទុកជាគេមរតកដល់កូនចៅប្រុសស្រីចំនួនក្រោយបានឡើងមកទស្សនាឡើងមកធ្វើបុណ្យទាននៅលើវត្តភ្នំជាលាចរចានេះបានឃើញស្នាដៃបានឃើញសមិទ្ធផលលោកយាយលោកតាលោកឪពុកអ្នកម្ដាយបងប្អូនសាច់ញាតិដែលបានចំណាយធនទ្រព្យចំណាយបច្ច័យលុយកាក់តាមកម្លាំងសទ្ធាជ្រះថ្លាកសាងជាសមិទ្ធផលទុកតម្កល់នៅលើភ្នំរបស់យើងណាហើយសល់ខានប្រមាណកូនចៅចំនួនក្រោយគេធ្វើបន្តទៀតទៅអាត្មាសួរចាស់ចាស់ចំនួនមុនចាស់ចាស់ដែលសល់ពីសង្គមអាយុ70 80 90គាត់ថាបដៃប្រគុណពីដើមក៏កសាងតែអញ្ចឹងកណាបួសហើយធ្វើតែពហិយធ្វើតែកត់ធ្វើតែសាលាអញ្ចឹងកសាងហើយសម័យប៉ុលពតនឹងគេរុះរើអស់ទៅយើងបែកឆ្នាំ79ក្រោយថ្ងៃរំដោះនឹងក៏ធ្វើបន្តមកទៀតមកអញ្ចឹងបានន័យថាការកសាងហ្នឹងគឺមានជាប់រហូតអញ្ចឹងញាតិញោមតាំងពីញាតិញោមធំដឹងក្តីមកឃើញតកសាងតែអញ្ចឹងកសាងកុដិសាលាព្រះវិហារចេតដីជីកអណ្ដូងជីកស្រះកសាងផ្លូវលំដាំដើមឈើណាដាំដើមឈើថែមឲ្យច្រើនទៅណាព្រោះដើម្បីឲ្យបានជាម្លប់ណាជួយថែរក្សាបរិស្ថានធម្មជាតិចម្រើនពរលោកអ្នកម្ចាស់ផ្ដើមបុណ្យសូមឲ្យមីក្រូខាងក្រោមបិទសំឡេងសិនក៏បានពរចាំសំដែងព្រះធម៌ចប់ណាពរហ្នឹងហើយយើងស្ដាប់ព្រះធម៌ទាំងអស់គ្នាស្ដាប់ព្រះធម៌ចប់ទៅបានកម្មវិធីចម្រើនព្រះបរិត្តសូត្រមន្តណាសូត្រឲ្យពិសដាសូត្រឲ្យវែងធម្មចក្រកប្បវត្តនៈសូត្រសូត្រឲ្យផ្អើលដល់ទេវតាព្រះឥន្ទ្រព្រះព្រហ្មទេវតា6ជាន់តាំងពីចាតមហារាជិកាតាវតឹងយាមមាតោសិតនិមមានៈរតីបរនិមមិតវសវតីទេវតា6ជាន់ព្រំ16ជាន់ញាតិញោម
ផ្អើលភ្លូកភ្លឹកកោឡាហលចុះមកស្ដាប់ព្រះបរិទ្ធមកស្ដាប់ព្រះពុទ្ធមន្តដែលព្រះសង្ឃស្វាធ្យាយអត់អីទេញាតិញោមសំដែងព្រះធម៌មុនណាបើអត់មានទាស់ខុសអីទេបើសំដែងព្រះធម៌មុនក៏បានចម្រើនព្រះបរិទ្ធមុនក៏បានប៉ុន្តែជាទូទៅដោយច្រើនគឺចម្រើនព្រះបរិទ្ធមុនដោយសារហេតុអីញាតិញោមពុទ្ធបរិស័ទភាកច្រើនតើលោកទេសនាចប់ហើយគាត់អញ្ជើញទៅវិញអស់អញ្ចឹងបានលោកអាចារ្យចម្រើនព្រះបរិទ្ធមុនបន្ទាប់មកបានសំដែងព្រះធម៌ទេសនាណាចម្រើនពរលោកអ្នកម្ចាស់ផ្ដើមបុណ្យមានព្រះអង្គគ្រូចៅអធិការលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តពុទ្ធបរិស័ទទាំងចិត្តទាំងឆ្ងាយមានអញ្ជើញមកពីកំពង់ធំណាញាតិញោមអត់មានទេហ៎ពីកំពង់ចាមពីខាងត្បូងឃ្មុំអត់មានដែរពីភ្នំពេញក៏អត់មានដែរបងអូមានដែរចម្រើនពរណាមកពីចិត្តផ្សារកណ្ដាលណាបងខណ្ឌដូនពេញណាបងសង្កាត់ជ័យជំនះសូមអនុមោទនីអនុមោទនីបនចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រារព្ធពិធីបនឆ្លងនេះគឺយើងយកតាមលំនាំប្រពៃណីដូនតាប្រពៃណីព្រះអរិយបុគ្គលសម័យពុទ្ធកាលព្រះអរិយបុគ្គលសម័យពុទ្ធកាលលោកកសាងសមិទ្ធផលនានារួចហើយតែងតែយាងព្រះសម្មាសម្ពុទ្ធនិមន្តព្រះភិក្ខុសង្ឃទៅធ្វើពិធីឆ្លងនន្ទយឧបាសកបានកសាងវិហារមុខ4កសាងសាលាមុខ4នៅព្រៃអិសិបតនៈមគ្គទាយវ័នក្បែរទីក្រុងពារាណសីកសាងសាលាមុខ4រួចហើយយាងព្រះសម្មាសម្ពុទ្ធនិមន្តព្រះភិក្ខុសង្ឃទៅធ្វើបុណ្យឆ្លងដូចញាតិញោមអញ្ចឹងពេលថ្ងៃឆ្លងហ្នឹងនន្ទយឧបាសកបានយកទឹកតៈខេណោទុទៅជ្រួចនៅលើបាទព្រះហោះព្រះសម្មាសម្ពុទ្ធគ្រាន់តែទឹកនឹងស្រក់ដល់បាទព្រះហោះព្រះសម្មាសម្ពុទ្ធវេលាណាប្រាសាទកែវ7ប្រការពោពេញទៅដោយស្រីទេពអប្សរបវរកញ្ញាផុសរងចាំទទួលនន្ទយឧបាសកនៅឋានតាវតឹកនោះហើយជាស្រេចអពពពាំងមិនមុនអច្ចរិមังមិនក្រោយដំណាលគ្នានឹងដំណក់ទឹកតៈខេណោទុដែលជ្រួចទៅលើបាទព្រះហោះព្រះសម្មាសម្ពុទ្ធប៉ុន្តែនន្ទយឧបាសកនៅរស់ដូចញាតិញោមអញ្ចឹងញាតិញោមញាតិញោមអត់ចង់អញ្ជើញទៅបរលោកទេហ៎ញាតិញោមមានញាតិញោមណាអត់ចង់ទៅទេបើអត់ចង់ទៅធ្វើបន់ធ្វើអីបើយើងអត់អញ្ជើញទៅបរលោកធ្វើម៉េចនឹងបានទៅសោយបន់មិនអញ្ចឹងហ៎លោកចាដោយនន្ទយឧបាសកអញ្ចឹងគាត់កសាងសាលាមុខ4ហើយវេថ្វាយព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃជ្រួចទឹកតៈខេណោទុជាសក្ខីកម្មបានន័យថាគាត់វេសាលានឹងថ្វាយព្រះសម្មាសម្ពុទ្ធប្រគេនព្រះភិក្ខុសង្ឃដាច់ជាស្ថាពរទៅជារបស់ភិក្ខុសង្ឃទៅជារបស់ព្រះសម្មាសម្ពុទ្ធជ្រះដាច់ស្លាស់ដូចជាដំណក់ទឹកដែលស្រក់ទៅលើបាទពហុព្រះសម្មាសម្ពុទ្ធអញ្ចឹង
ហើយប្រាសាទកែវ7ប្រការផុសរងចាំគាត់នៅឋានតាវតឹងនន្ទិយៈឧបាសកនៅឯមនុស្សសលោកនេះអត់ដឹងទេថ្ងៃក្រោយមកព្រះមហាមោគលានយាងទៅកាន់ឋានតាវតឹងទៅឃើញប្រាសាទវិមានមួយនោះសត្វតស្រីទេពអប្សរសត្វតស្រីទេពអប្សរអត់ឃើញមានទេវបុត្រម្ចាស់វិមានប្រាសាទសោះសាកសួរទៅបានដឹងថាជាវិមានប្រាសាទរបស់នន្ទិយៈឧបាសកហើយពួកនាងទេពអប្សរនឹងផ្ដាំតាមរយៈព្រះមហាមោគលានឲ្យមកប្រាប់នន្ទិយៈឧបាសកនឹងថាឲ្យខំប្រឹងបរិច្ចាគទានទៅកុំឲ្យមានសេចក្តីកំណាញ់ដូចបោកឆ្នាំងដីចោលហើយទៅយកឆ្នាំងមាសអញ្ចឹងនាងទេពអប្សរនឹងផ្ដាំមកអញ្ចឹងញាតិញោមថាឲ្យខំប្រឹងធ្វើទានទៅឲ្យបរិច្ចាគទានទៅកុំកំណាញ់ដូចយើងមានឆ្នាំងដីពេញមកផ្ទះអញ្ចឹងញាតិញោមញាតិញោមអញ្ជើញមកពីខេត្តកំពង់ឆ្នាំងមានញាតិញោមអញ្ជើញមកពីខេត្តកំពង់ឆ្នាំងហ៎ខេត្តហ្នឹងមានជាងគេណាញាតិញោមសូមបីគោក៏ពាក់ស្បែកជើងដែរណាគោក៏បីសើពាក់ស្បែកជើងទាំងអស់គោក៏បីខេត្តផ្សេងផ្សេងអត់មានពាក់ស្បែកជើងទេមានតែគោក៏បីមកពីខាងខេត្តកំពង់ឆ្នាំងអញ្ចឹងបានន័យថាខេត្តហ្នឹងខេត្តអ្នកមានឧបមាថាញាតិញោមមានឆ្នាំងដីមរតេះហើយគេប្រាប់ថាឲ្យបោកឆ្នាំងដីនឹងចោលទៅខ្ញុំឲ្យឆ្នាំងធ្វើពីមាសមករតេះទៅវិញហើយញាតិញោមគិតតែម៉េចអ่ะញាតិញោមគិតតែខ្ញុំមិនបោកចោលទេឆ្នាំងដីគេពីដូនតាមកຕົករសាគិតយ៉ាងម៉េចអ่ะញាតិញោមគិតបោកឆ្នាំងដីចោលដើម្បីដូរយកឆ្នាំងមាសឬក៏ຕົករក្សាឆ្នាំងដីនឹងបន្តទៅទៀតអានឹងស្រាច់លើញាតិញោមទេណាព្រោះមិនប្រខិតប្រខំទេຕົកឆ្នាំងដីនឹងក៏ຕົកទៅហើយបើញាតិញោមឆ្លាតញាតិញោមមានបញ្ញាទៅចង់បានអីឆ្នាំងដីនោះដូរយកឆ្នាំងមាសវិញឆ្នាំងដីចាំទៅរកក្រោយទៀតក៏បានមិនអញ្ចឹងណាញាតិញោមណាអនាថបណ្ឌិកសេដ្ឋីកហបតីកសាងវត្តចេតពុនរួចហើយធ្វើពិធីបន់ឆ្លងដែរអនាថបណ្ឌិកសេដ្ឋីក្រោយពីបានស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធបានសម្រេចសោតតាបតិផលទៅត្រឡប់ទៅកាន់ក្រុងសាវត្ថីវិញដើររកទិញដីដើម្បីកសាងវត្តកសាងវត្តរួចហើយយាងព្រះសម្មាសម្ពុទ្ធមួយអន្លើដោយព្រះភិក្ខុសង្ឃទៅគង់នៅក្នុងវត្តហ្នឹងធ្វើពិធីបន់ឆ្លងមហាឧបាសិកាវិសាខាលក់អាវមហាលក្តាប្រាសាទហ្នឹងកសាងបានវត្តពុកពារាមួយគ្រាន់តែអាវមហាលក្តាប្រាសាទនាងវិសាខាលក់ទៅទិញដីកសាងបានវត្តពុកពារាមួយញាតិញោមកសាងព្រះវិហារកុដិសាលាខ្លោងទ្វាររបងអណ្ដូងទឹកស្រះទឹកវជ្ជកុដិរួចហើយយាងព្រះសម្មាសម្ពុទ្ធនិមន្តព្រះភិក្ខុសង្ឃទៅគង់នៅក្នុងវត្តពុកពារាមនឹងប្រារព្ធពិធីបន់ឆ្លងអញ្ចឹងយើងធ្វើបន់ឆ្លងនេះមិនមែនជារឿងចម្លែកទេយើងធ្វើទៅតាមលំអានប្រពៃណីព្រះអរិយបុគ្គលតាំងពីសម័យពុទ្ធកាលមកគិតមកទល់ពេលនេះជាង2500ឆ្នាំញាតិញោមពុទ្ធសាសនាកន្លងទៅបាន2560ព្រះវស្សា
2561ចិត្តដាច់ទៀតណាចូលឆ្នាំហើយដល់ថ្ងៃមរោចខែពិសាខហ្នឹងចូលពុទ្ធសករាជ2562ឆ្នាំចសំរិទ្ធិស័កពុទ្ធសករាជ2562អញ្ចឹងណាញាតិញោមត្រូវហ៎ញាតិញោមរកាហើយចហ៎ញាតិញោមណារកានុបស័កដល់ឆ្នាំចសំរិទ្ធិស័កណាចម្រើនពរយើងធ្វើបន់ឆ្លងនេះដើម្បីលះបង់នៅសមិទ្ធិផលដែលយើងបានខំសម្រិតសម្រាំងយើងខំកសាងមកទាំងប៉ុន្មានហ្នឹងដាក់ឲ្យទៅជារបស់សង្ឲ្យទៅជារបស់ព្រះពុទ្ធសាសនាដើម្បីដូរបានត្រឡប់មកវិញនៅបន់កុសលបើយើងអត់ទាន់ប្រគេនទៅព្រះសង្ឃយើងអត់ទាន់លះរបស់នឹងទៅជារបស់សង្ឃអត់ទាន់បានបន់កុសលត្រឡប់មកវិញទេពីព្រោះយើងអត់ទាន់បានវេថ្វាយសង្ឃផងញាតិញោមរបស់ហ្នឹងវានៅជារបស់យើងនៅឡើយណាចម្រើនពរតើឲ្យយើងវេរបស់ហ្នឹងដាក់ទៅជាសម្បត្តិសង្ឃដាក់ទៅជាសម្បត្តិសាធារណៈទៅបានយើងដូរបានត្រឡប់មកវិញនៅបន់កុសលណាចម្រើនពរហើយបើយើងសិក្សាពិនិត្យមើលឲ្យឆ្ងាយតទៅទៀតទៅអ្នកដែលកសាងសាលាធម្មសភាហ្នឹងគឺមានមកជាយូរលង់ហើយញាតិញោមតាំងពីសម័យមគ្គមាណពមគ្គមាណពហ្នឹងគាត់មានភរិយា4នាក់នាងសុជាតានាងសុធម្មានាងសុចិត្រានាងសុនន្ទាកសាងសាលាធម្មសភាកសាងសាលាសំណាក់កសាងរួចហើយបានដាក់សាលានឹងទៅជាសាលាសម្រាប់ទទួលសប្បុរសជនទទួលភ្ញៀវមកពីគ្រប់ទិសទាំង4ហើយភរិយារបស់មគ្គមាណពទាំងអស់គ្នានឹងសត្វទៅចូលរួមត្រេកអរអនុមោទនាចូលរួមបំពេញបុណ្យកុសលជាមួយនឹងស្វាមីជាមួយនឹងមគ្គមាណពដែរលើកលែងតនាងសុជាតាមួយនាងសុជាតាគិតថាបើលោកប្តីធ្វើហើយលោកប្រពន្ធក៏បានបន់ដែរញាតិញោមបើប្តីធ្វើហើយប្រពន្ធក៏បានដែរអញ្ចឹងយើងមិនចាំបាច់ទៅចូលរួមត្រេកអរអនុមោទនាខ្នះខ្នែងក្នុងកិច្ចការបន់កុសលធ្វើអីនាំតាខ្មៅសម្បល់នាំតាប្រឡាក់កញ្ចក់ដៃណាញាតិញោមបើប្តីធ្វើហើយប្រពន្ធគង់តាបានដូចតែគ្នានាងសុធម្មានាងសុចិត្រានាងសុនន្ទាអូទៅប្របាកជីកដងជីកស្រះដាំសួនច្បារនាំតាខ្មៅសម្បល់អស់ណែខំតាបតុមសម្បល់ទឹកអប់កមួនប្រេងម្សៅទៅមិនចាំបាច់រួមត្រេកអរអនុមោទនាជាមួយទេពេលដែលអស់ជីវិតទៅគេទៅកាន់សុគតិភពទៅកាន់ស្ថានសួគ៌ទាំងអស់គ្នាញាតិញោមដាក់អានេះចូលបច្ច័យទៅខាងមុខទៅហ៎ព្រោះហ្នឹងហើយណាទៅនោះដាក់ទៅខាងមុខទៅញោមកុំឲ្យញាតិញោមពិបាកអញ្ជើញមកណាព្រោះហ្នឹងហើយស្រាប់ពធសិនក៏បានដែរស្រាប់ចប់ទៅរួចខ្លួនអត់ពិបាកបូជាទេញាតិញោមអញ្ចឹងណាព្រោះចាំញាតិញោមជ្រះថ្លាដាក់ក្នុងហិបពុទ្ធបូជាទៅសូមអនុមោទនាអនុមោទនាបុណ្យ
ញាតិញោមគិតដូចនាងសុជាតាដែរមានញាតិញោមណាគិតដូចនាងសុជាតាដែរអត់មានគិតអញ្ចឹងទេបងគាត់គិតថាអូទៅកើតឯណាក៏កើតទៅឲ្យតែមានញីឈ្មោលកុំទៅភ័យកុំទៅព្រួយដល់ពេលអស់ជីវិតទៅគេទៅកាន់ស្ថានសួគ៌ទៅកាន់សុគតិភពអស់រលីងញាតិញោមមគ្គៈមានុបនឹងបានคลายទៅជាប្រអិននាងសុជាតាណានាងសុធម្មានាងសុចិត្រានាងសុនន្ទាទៅកើតជាទេពធីតាទាំងអស់សូមបីតែដំរីក៏បានទៅកើតជាទេវបុត្រដែរអៃរាវ័នទេវបុត្រដំរីដែលយកទៅបញ្ជាន់យកទៅឲ្យជាន់ក្រុមបុរសទាំង33នាក់ហ្នឹងក្រោយមកព្រះរាជានឹងលោកប្រទៀនមកឲ្យមគ្គមានុបដំរីនឹងខ្វល់ខ្វាយក្នុងការបំរើភ្ញៀវដោយទឹកចិត្តជ្រះថ្លាអស់ជីវិតទៅបានទៅកើតជាទេវបុត្រនៅឋានតាវតឹងនឹងដែរនាងសុជាតាអត់បានរួមជ្រះថ្លាត្រេកអរអនុមោទនាអត់បានបំពេញបុណ្យកុសលជាមួយគេគិតតែថាទៅកើតឯណាក៏កើតទៅឲ្យតែមានញីឈ្មោលទៅមែនញាតិញោមទៅកើតជានាងកុកដើរលុយទឹកអំផ្លោកអំផ្លោកចាក់ត្រីណាបងដល់ទៅកើតជាសត្វដេរឆានបានដឹងថាកំណើតនឹងវាពិបាកវាមានញីឈ្មោលមែនប៉ុន្តែវាពិបាកញាតិញោមក្រោយមកប្រអិននឹងបានចុះមកណែនាំមកពន្យល់ឲ្យនាងកុកនឹងរក្សាសិល5ញាតិញោមញាតិញោមមានសិលទាំងអស់គ្នាបងញាតិញោមមានញាតិញោមណាអត់ទាន់មានសិលទេបងប្រយ័ត្នចាញ់នាងកុកណានាងកុករក្សាសិល5ហេតុតែចង់រួចពីកំណើតសត្វកុកប្រអិនឲ្យធ្វើអីក៏ធ្វើដែរអត់ហ៊ានស៊ីត្រីរស់ទេស៊ីតែត្រីងាប់ងាប់ហើយត្រីណាគេឈ្នះងាប់ឲ្យយើងស៊ីរាល់ថ្ងៃញាតិញោមគេចង់រស់ដែរមិនអញ្ចឹងហ៎បងគេចង់រស់គេដែរគេមិនតែងាប់ឲ្យយើងស៊ីណាដល់អញ្ចឹងទៅថ្ងៃខ្លះក៏បានស៊ីឆ្អែតពោះថ្ងៃខ្លះក៏អត់ស្លាប់ពីនាងកុកនឹងទៅបានទៅកើតជាកូននាយស្មូនឆ្នាំងរក្សាសិលក្នុងជាតិកំណើតកូននាយស្មូនឆ្នាំងនឹងមកជាតិទៀតស្លាប់ទៅបានទៅកើតជាទេពអប្សរកូនស្ដេចអសលដែលជាសត្រូវរបស់ប្រអិននឹងតែម្ដងណាចុងក្រោយប្រអិននឹងក៏បានមកនាំយកនាងសុជាតានឹងទៅអភិសេកធ្វើជាអកមហេសីតម្រង់ជួរតម្រៀបគ្នារាប់មើលទៅ1 2 3 4បាន4នាក់វិញតដែលញាតិញោមពីមុនតម្រង់ជួរគ្នារាប់មើលទៅ1 2 3បាត់1បាត់នាងសុជាតាពិចារណាមើលទៅអូទៅកើតជាសត្វកុកបានប្រអិននឹងចុះមកជួយណែនាំជួយពន្យល់ឲ្យរក្សាសិល5ហ្នឹងញាតិញោមញាតិញោមជឿថាសត្វកុកចេះរក្សាសិលញាតិញោមជឿដែរជឿមិនជឿមិនហ៊ានបខំញាតិញោមទេញាតិញោមចង់ជឿក៏បានមិនជឿក៏បានប៉ុន្តែយើងស្ដាប់ប្រជាដកស្ដាប់រឿងរ៉ាវផ្សេងផ្សេងនៅក្នុងពុទ្ធសាសនាយើងកុំស្ដាប់គ្រាន់តែពីរោះសាច់រឿងយើងត្រូវចាប់យកអត្ថន័យខ្លឹមសារជាគុណតម្លៃរបស់រឿងជាឧត្តមគតិរបស់រឿងថាតើក្នុងរឿងហ្នឹងព្រះសម្មាសម្ពុទ្ធចង់អប់រំយើងពីរឿងអីព្រះសម្មាសម្ពុទ្ធចង់អប់រំយើងក្នុងនាមជាមនុស្ស
បានកើតមកជាមនុស្សកុំឲ្យមានការប្រមាថភ្លេចសតិស្មារតីកុំឲ្យអន់ជាងសត្វអំបានសត្វដេរឆានគេអាចរក្សាសិលបានចុះយើងជាមនុស្សឲ្យត្រឡាំងហេតុអីមិនអាចរក្សាសិលបានញាតិញោមប្រសិនបើនាងកុកអាចរក្សាសិលបានហើយយើងជាមនុស្សមិនអាចរក្សាសិលបានញាតិញោមគិតមើលរវាងនាងកុកហើយនឹងមនុស្សអ្នកណាក្រាន់បើជាងញាតិញោមចាញ់កុកហ៎ពូនឹងឲ្យរក្សាសិល5ឲ្យបានគ្រប់គ្រប់គ្នាទៅកុំឲ្យចាញ់នាងកុកញាតិញោមណាចម្រើនពរសូមអនុមោទនាអនុមោទនាបនអាត្មាធ្លាប់បានសម្ដែងជាប់តាក់ទងនឹងអត្ថន័យខ្លឹមសារពិធីបនឆ្លងនឹងច្រើនក្រែច្រើនរោងបនណាញាតិញោមទេរាល់តែឆ្នាំនឹងឯងអញ្ចឹងដើម្បីឲ្យបានជាសេចក្តីប្រធัวនឹងផ្លែកផ្លែកអាត្មាបញ្ជាក់ពីរឿងឆ្លងប៉ណ្ណឹងហើយតពីនេះទៅនឹងលើកយកព្រះធัวមកសម្ដែងទូលប្រគេនព្រះករុណាព្រះធេរានុធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីបានស្ដាប់ទទួលយកផលានិសង្ឃរៀងរៀងខ្លួនទៅតាមកម្លាំងសទ្ធាជ្រះថ្លាហើយធัวហ្នឹងក៏ញាតិញោមពុទ្ធបរិស័ទធ្លាប់បានស្ដាប់ដែរអាត្មាគិតថាធ្លាប់បានស្ដាប់ធម្មកថាសំដែងមកពីមុនពីមុនណាចម្រើនពរសំដែងអំពីសេចក្តីសុខ3យ៉ាងញាតិញោមណាសេចក្តីសុខទី1កើតចេញអំពីការមិនប្រព្រឹត្តធ្វើនៅអំពើបាបមិនប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតគ្រប់យ៉ាងការដែលយើងមិនប្រព្រឹត្តធ្វើនៅអំពើបាបមិនប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតបានសេចក្តីសុខទេញាតិញោមសេចក្តីសុខរបស់មនុស្សយើងមាន4មានអដ្ឋិសុខសេចក្តីសុខដែលកើតចេញអំពីការមានទ្រព្យសម្បត្តិត្រូវតែមានទ្រព្យសម្បត្តិបរិភោគចាយវាយប្រើប្រាស់ទើបយើងបានសេចក្តីសុខមែនទេញាតិញោមព្រះសង្ឃក៏ត្រូវការឆាន់ប្រើប្រាស់បច្ច័យ4ចីវរបណ្ឌបាតសេនាសនៈគិលានភេសជ្ជៈមែនឆាន់ដុំអិតដុំថ្មឯណាញាតិញោមព្រះសង្ឃក៏ជាមនុស្សដែរញាតិញោមជឿថាព្រះសង្ឃជាមនុស្សទេញាតិញោមមនុស្សប្រុសទៀតណាបើអញ្ចឹងត្រូវការឆាន់ប្រើប្រាស់បច្ច័យ4ញាតិញោមត្រូវការបរិភោគប្រើប្រាស់បច្ច័យ4នឹងហៅថាអដ្ឋិសុខសុខដែលកើតចេញអំពីទ្រព្យសម្បត្តិមួយទៀតភោគៈសុខសេចក្តីសុខដែលកើតចេញអំពីការចេះចាយវាយទ្រព្យសម្បត្តិនឹងឲ្យបានល្អត្រឹមត្រូវតាមផ្លូវសុចរិតតាមផ្លូវសមាអាជីវោមិនយកទ្រព្យសម្បត្តិនឹងទៅចាយវាយខ្ជះខ្ជាយផ្ដេសផ្ដាសប្រព្រឹត្តនៅអបាយមុខលបែងស្រីលបែងស្រាលបែងស៊ីសងគ្រប់ប្រភេទអញ្ចឹងញាតិញោមណាបានទ្រព្យសម្បត្តិមកហើយត្រូវចេះគ្រប់គ្រងត្រូវចេះការពារថែរក្សាត្រូវចេះចាយវាយឲ្យបានត្រឹមត្រូវកុំចេះតែយកទៅចាយវាយផ្ដេសផ្ដាសអ្នកខ្លះយកទ្រព្យសម្បត្តិលុយកាក់ទៅចាយកើតអេតក៏មានដែរញាតិញោមជឿដែរញាតិញោមខំប្រឹងធ្វើការអើយខំបែកញើសហូញើសទាំងរំបានលុយកាក់មកយកលុយទៅចាយកើតអេតហ្មងអ្នកខ្លះយកលុយទៅចាយជាប់គុកក៏មានដែរញាតិញោមយកទៅទិញក៏ភ្លើង
យកទៅទិញគ្រឿងញៀនរឿងអីមិនជាប់គុកញាតិញោមហើយញាតិញោមយកលុយមកចាយបានប៉ុនយកមកធ្វើប៉ុនយកមកចូលប៉ុនយកមកបរិភោគចាយវាយប្រើប្រាស់ចិញ្ចឹមក្រុមគ្រួសារចិញ្ចឹមកូនប្រពន្ធនឹងឲ្យបានសុខសប្បាយមួយទៀតសេចក្តីសុខដែលកើតអំពីការមិនជំពាក់បំណុលគេអនៈណៈសុខញាតិញោមញាតិញោមជំពាក់លុយគេសប្បាយចិត្តទេសប្បាយចិត្តដែរញាតិញោមអូសប្បាយចិត្តណាស់ជំពាក់លុយគេអរំកោះទៅឯណាក៏គេទៀតដែរខ្ញុំការដែលយើងជំពាក់លុយគេមិនសប្បាយចិត្តទេញាតិញោមណាអញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងថាការដែលយើងមិនជំពាក់បំណុលគេរំកោះហ្នឹងចាត់ជាសេចក្តីសុខមួយសេចក្តីសុខមួយទៀតអនវជ្ជសុខសេចក្តីសុខដែលកើតចេញអំពីការដែលយើងប្រកបមុខរបរគ្មានទោសមិនទៅធ្វើចោលលួចចោលប្លន់រកស៊ីធ្វើការប្រកបមុខរបរទទួលទានតាមផ្លូវសុចរិតតាមផ្លូវសមាអាជីវោធ្វើអីក៏បានដែរញាតិញោមធ្វើការរកស៊ីកកាយធរណីធ្វើស្រែយកស្រូវធ្វើអីក៏បានដែរកុំតែធ្វើជាចោលលួចចោលប្លន់គេទៅបានណាកុំទៅកាប់សម្លាប់គេទៅបានណាញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គលើកទឹកចិត្តឲ្យយើងខំប្រឹងប្រែងធ្វើការរកស៊ីដើម្បីឲ្យបានទ្រព្យសម្បត្តិណាចម្រើនពរត្រូវតែមានឧទ្ធានសម្បត្តិអរខសម្បត្តិកល្យាណមត្តតាសម្យជីវិតាប្រយោជន៍បច្ចុប្បន្នតដ្ឋធម្មកដ្ឋប្រយោជន៍ចម្រើនពរនិងជាសេចក្តីសុខដែលកើតចេញអំពីការប្រកបមុខរបរគ្មានទោសសេចក្តីសុខដែលកើតចេញអំពីការប្រកបរបរសុចរិតរកស៊ីធ្វើការតាមផ្លូវសមាអាជីវោមិនទៅកាប់សម្លាប់មិនទៅលួចប្លន់មិនទៅភូតភរកុហកគេនឹងជាសេចក្តីសុខទី1ញាតិញោមសេចក្តីសុខកើតចេញពីការដែលយើងទាំងអស់គ្នានឹងមិនប្រព្រឹត្តធ្វើនៅអំពើបាបមិនប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតអំពើបាបអំពើទុច្ចរិតបើយើងគិតវិភាគនៅក្នុងអវាទទាំង3របស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងនៅក្នុងអវាទបរិមោកញាតិញោមចេះហើយសัพពពាបស្សអកករណំកុសលសោបសម្បទាសច្ចតបរិយោតពណំអេតាំងពុទ្ធានៈសាសនំចាត់ទៅក្នុងអវាទទី1ការមិនប្រព្រឹត្តនៅអំពើបាបគ្រប់យ៉ាងអំពើបាបទាំងអស់ឲ្យតែអំពើបាបគឺយើងមិនប្រព្រឹត្តធ្វើនៅអំពើបាបទេបានសេចក្តីសុខទេញាតិញោមអត់ទៅកាប់សម្លាប់គេបានសេចក្តីសុខទេយើងមិនទៅកាប់សម្លាប់គេមានទុកមកពីណាប្រកបដោយទឹកចិត្តមេត្តាករុណាគិតថាគេក៏ចង់រស់យើងក៏ចង់រស់មែនទេញាតិញោមសត្វក៏វាចង់រស់ដែរអ្នកខ្លះគេថាអូសត្វវាកើតមកសម្រាប់ធ្វើជាចំណីរបស់មនុស្សអញ្ចឹងយើងសម្លាប់ទៅអត់បាបទេមែនទេអានឹងយើងចេះរថាញាតិញោមដាំទឹកក្តៅមួយឆ្នាំមើលមន់វាបោលវាហើរចូលឆ្នាំឲ្យយើងបោចអញ្ចឹងឬមួយយើងទៅចាប់វាមកវាមែនថាអូឥឡូវមនុស្សគេដាំទឹកពុះហើយឥឡូវយើងហើរចូលឆ្នាំទៅឲ្យគេបោចទៅអញ្ចឹងហ៎ញាតិញោមឬមួយយកឆ្នាំទៅដាំនៅនឹងមាត់ទឹក
ដាក់គ្រឿងដាក់អីចឹងទៅដាក់ជីដាក់ស្លឹកគ្រៃហើយស្រាប់តែត្រីវាលោតចូលពីលោតចូលពីស្រះចូលឆ្នាំងហ្មងឬមួយក៏មនុស្សទៅចាប់វាមកញាតិញោមមនុស្សទៅចាប់វាមកទៅស្ទូចវាមកបានន័យថាវាចង់រស់ដូចយើងចឹងដែរវាខំតស៊ូរើបំរះក្រាញនោនៀលប៉ុន្តែតស៊ូរើបំរះក្រាញនោនៀលមិនឈ្នះមនុស្សអញ្ចឹងក៏ត្រូវមនុស្សយើងសម្លាប់ទៅសត្វលោកទាំងអស់កើតមកតែងតែប្រាថ្នាត្រូវការចង់បានសេចក្តីសុខយើងក៏ចង់បានសេចក្តីសុខអ្នកដតីក៏ចង់បានសេចក្តីសុខភ័យរន្ធត់ភ័យរន្ធត់តក់ស្លុតនឹងអាចញាបើយើងចង់បានសេចក្តីសុខយ៉ាងណាយើងភ័យខ្លាចយ៉ាងណាព្រះសម្មាសម្ពុទ្ធសម្ដែងថាឲ្យមានអត្តានាំងឧបមាំងកត្តាឲ្យមានការប្រៀបធៀបរវាងខ្លួនឯងជាមួយនឹងអ្នកដតីកុំបៀតបៀនកុំព្យាបាទកុំធ្វើទុកបុកម្នេញអ្នកដតីរកស៊ីធ្វើការអីក៏ធ្វើទៅប៉ុន្តែកុំឲ្យទៅធ្វើជាឃាតករកុំឲ្យទៅធ្វើជាចោរលួចចោរប្លន់ល្អទេញាតិញោមល្អទេដែលយើងមិនទៅកាប់សម្លាប់គេមិនទៅលួចប្លន់គេណាព្រោះល្អដែរល្អនឹងហើយព្រះសម្មាសម្ពុទ្ធហៅថាកាយសុចរិតឬកាយសោចយៈបើយើងប្រព្រឹត្តល្អនៅក្នុងជាតិនេះហើយជាតិក្រោយយ៉ាងម៉េចទៅញាតិញោមបើញាតិញោមដាំពូជល្អអញ្ចឹងហើយជាតិក្រោយដោះមកយ៉ាងម៉េចទៅដោះមកល្អញាតិញោមយាទិសាំងវបតេពីជាងតាទិសាំងលៈបតេផលាំងបុគ្គលសាព្រោះនៅគ្រាប់ពូជបែបណារមែងបានផលផ្កាផ្លែបែបនោះដាំគ្រាប់ពូជយ៉ាងម៉េចបានផលអញ្ចឹងញាតិញោមដាំដូងបានដូងដាំថ្នោតបានថ្នោតដាំល្ពៅបានល្ពៅដាំល្ពាក់បានផ្ដៅហើយក៏បានអីញាតិញោមដាំល្ពាក់ដោះមកល្ពាក់ហើយមិនដែលដោះទៅជាល្ពៅទេញាតិញោមវាខុសពីច្បាប់ធម្មជាតិណាចម្រើនពរនៅក្នុងកុសលកម្មបត្តិណាកម្មបត្តិទាំង10ហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងកាយកម្ម3វគ្គីកម្ម4មនោកម្ម3អ្នកញាតិញោមពុទ្ធបរិស័ទរក្សាសីល5ចាំសីល8ហើយត្រូវសិក្សាកម្មបត្តិទាំង10នឹងទៀតញាតិញោមកម្មបត្តិនឹងបានន័យថាជាកន្លងឬក៏ផ្លូវនៃអំពើជាកុសលឬក៏អកុសលបើជាកុសលលោកហៅថាកុសលកម្មបត្តិបើជាអកុសលហៅថាអកុសលកម្មបត្តិកម្មបត្តិនឹងមាន10ហើយមួយមួយចែកទៅជា4ទៀតញាតិញោមអញ្ចឹងកម្មបត្តិបើសម្ដែងដោយពិសដាគឺ40សម្ដែងដោយសង្ខេបមាន10កាយកម្ម3វចីកម្ម4មនោកម្ម3កាយកម្មផ្នែកខាងកុសលទី1បាណាតិបាតាវេរមណីមិនកាប់សម្លាប់ជីវិតមនុស្សសត្វទី2អតនេទានាវេរមណីមិនលួចឆក់ប្លន់ទ្រព្យសម្បត្តិរបស់គេទី3កាមេសុមិឆាចារាវេរមណីវាចាមិនប្រព្រឹត្តខុសនៅក្នុងផ្លូវកាមមិនទៅចាប់កូនចាប់ប្រពន្ធគេល្អទេញាតិញោមនឹងគឺផ្នែកខាងកាយកម្មមួយចែកជា4មួយចែកជា4ណាទី1ធ្វើដោយខ្លួនឯង
ដោយអំពើបាណាតិបាតអញ្ចឹងទី1ធ្វើដោយខ្លួនឯងទី2ប្រើឲ្យគេធ្វើទី3ពោលសរសើរទី4ត្រេកអរពេញចិត្តនឹងអំពើដែលគេបានធ្វើទី1ទៅធ្វើអំពើបាណាតិបាតនឹងដោយផ្ទាល់ខ្លួនឯងញាតិញោមចាញ់ពីសមាទានសិលទៅខែធ្លាក់ភ្លៀងត្រីអនាលមកញាតិញោមត្រីក្រាញ់ត្រីណ្ដែងត្រីផ្ទក់ត្រីរស់អូឲ្យដូចម្រាមដៃញាតិញោមគិតតែម៉េចយកសិលយកត្រីញាតិញោមយកសិលយកត្រីចម្រើនពរឬមួយក៏យកទាំងសិលយកទាំងត្រីណានៅលើឧបនិស័យណាចម្រើនពរធ្វើដោយខ្លួនឯងណាអាហ្នឹងទី1ទី2ប្រើឲ្យគេធ្វើប្រើឲ្យគេធ្វើញាតិញោមប្រើឲ្យគេសម្លាប់ប្រើឲ្យគេលួចប្រើឲ្យគេនិយាយភូតផលកុហកទី3ពោលសរសើរមិនធ្វើខ្លួនឯងមិនប្រើគេទេប៉ុន្តែសរសើរសរសើរលើកជើងអូកូននេះប៉កែអូប៉កែរោស៊ីប៉កែលួចប៉កែឆក់ប៉កែប្លន់ទៅវត្តជាលាចរចាយាយតាຕົកស្បែកជើងប្រហែលវិចេះយកមកបានណែឃើញតសើទេញាតិញោមតសើឬមិនតសើស្លឹកក្រៃជីល្មៀតខ្ទឹមផ្លែឈើនៅក្នុងវត្តវិចេះលួចបេះមកអត់ឲ្យលោកដឹងអត់ឲ្យតាចាយាយជីដឹងណាកូននឹងឆ្លាតកូននឹងប្រកែអានឹងតសើទេញាតិញោមអានឹងចូលនៅក្នុងកម្មបត្តិដែរហើយមួយទៀតពេញចិត្តអឺឲ្យក្រាន់បាចេះលួចបានណាថ្ងៃក្រោយលួចមកទៀតកុំឲ្យតែគេដឹងកុំឲ្យតែគាត់ដឹងយកមកស្បែកជើងលោកក៏ដោយស្បែកជើងអ្នកណាក៏ដោយទៅបន់ទៅអីឲ្យតែប្រហែលយកដាក់មកបើយើងយកអាបើយើងលួចមិនបានទេប្រឡំទៅទុកអាចាស់ឲ្យគេយកអាថ្មីមកអាហ្នឹងហៅថាពោលសរសើរញាតិញោមយល់បានទេចម្រើនពរ1ចែកជា4 1ចែកជា4 4 10ដងត្រូវជាប្រមាណ4 10ដងត្រូវជា40អញ្ចឹងកម្មបត្តិនឹងមាន40ខាងកុសល40ខាងអកុសល40 40បូកនឹង40ឡើងប្រមាណហើយឡើង80កម្មបត្តិនឹងមាន80កុសលកម្មបត្តិ40អកុសលកម្មបត្តិ40ណាសរុបទៅ80បើបំប្រួញសង្ខេបមកនៅត្រឹមតែ10កុសលកម្មបត្តិ10អកុសលកម្មបត្តិ10ចម្រើនពរញាតិញោមស្ដាប់តัวនេះដោយបល័យច្រើនណាបដៃប្រគុណដោយបល័យប្រគូច្រើនណាញាតិញោមការបល័យណាកាយកម្ម3ណាពរមិនកាប់សម្លាប់ជីវិតសត្វមិនលួចប្លន់ទ្រព្យសម្បត្តិគេមិនប្រព្រឹត្តខុសនៅក្នុងផ្លូវកាមញាតិញោមខ្លះឆ្ងល់ថាចុះយើងរក្សាសិលហើយចាំបាច់រក្សាកម្មបត្តិចាំបាច់សិក្សានៅក្នុងកម្មបត្តិធ្វើអីទៀតបដៃប្រគុណថាចាំបាច់ត្រូវតែរក្សាត្រូវតែកាន់នៅកម្មបត្តិនឹងទៀតញាតិញោមសិលដូចជាដំណាំឯចំណែកកម្មបត្តិដូចជារបងញាតិញោមដាំដំណាំត្រូវតែស្រះរបងត្រូវតែធ្វើរបងបានគោកបីវាអត់ចូលស៊ីមិនចឹងញាតិញោមញាតិញោមរក្សាសិលហើយបើអត់សិក្សាអត់ប្រតិបត្តិនៅក្នុងកម្មបត្តិនឹងទេ
ដូចញាតិញោមដាំដំណាំអត់ធ្វើរបងអត់ស្រះរបងអញ្ចឹងហើយខាងវគ្គជ័យកម្មវគ្គជ័យកម្មមាន4វគ្គជ័យសុចរិតទី1មុសាវាទាវេរមណីមិននិយាយភូតភរកុហកបោកប្រាស់អ្នកដទៃញាតិញោមលែងនិយាយកុហកគេព្រោះញាតិញោមមិនតាន់ឈប់កុហកនេះហ៎ព្រោះមានញាតិញោមណាលះបង់សិក្ខាបទនឹងបានឯនៅញាតិញោមកាន់សិក្ខាបទនឹងបានឯនៅនៅកុហកចៅហ៎ព្រោះជួនកាលបលែងជាមួយចៅហ៎ម៉ែខំយំមកឆ្មាអោមកខំឥឡូវតាមពិតមិនដឹងឆ្មាអោនៅណាផងចង់ឲ្យចៅវាបាត់យំចង់ឲ្យចៅវាខ្លាចចេះតែកុហកវាទៅអាហ្នឹងកុហកឬមិនកុហកញាតិញោមបើកុហកអញ្ចឹងដាច់សើឬមិនដាច់ដាច់ណាគ្រាន់តែថាវាមិនធ្លាក់ទៅអាបាយភូមិកើតជានរកប្រែតអីទេពីព្រោះយើងមិនបានកុហកឲ្យគេខូចប្រយោជន៍ប៉ុន្តែវាសន្សំឧបនិស័យមិនល្អសន្សំអាការកុហកនឹងញាតិញោមជាប់ជាវាសនាជាប់ជាវគ្គជ័យប្រយោគនឹងទៅមានរបស់អីលេងបលែងជាមួយចៅហុចទៅឲ្យចៅទៅដកទាញយកមកវិញហើយចៅនោះសើចឲ្យកខិចណាអូសប្បាយចិត្តណាប្តីប្រគន់កណាបានចៅមួយទៀតហើយមើលណាណាលេងបលែងជាមួយចៅធ្លាប់អញ្ចឹងដែរញាតិញោមហុចតែឲ្យវាទៅដល់តែគ្នាលូកដៃយកឲ្យទាញយកត្រឡប់មកវិញអាហ្នឹងកុហកចៅហើយណាណាទី1គឺវាចាមិននិយាយភូតភរកុហកបោកប្រាស់អ្នកដទៃទី3បេសោណាយវាចាយៈវេរមណីវាចាមិននិយាយពាក្យញុះញង់បំបែកបំបាក់អ្នកដទៃមិននិយាយដើមគេញាតិញោមមានញាតិញោមណាធ្លាប់និយាយដើមគេទេព្រោះដែលនិយាយដើមលោកដែរអត់ទេហ៎ព្រោះអត់ដែលនិយាយដើមលោកចាដែរព្រោះណាអង្គុយពេលតំណេប្តីទៅស្រែបាត់អត់មានការងារអីធ្វើអង្គុយបន្តកតុយគ្នាមុខមាត់កម្មចដាលផ្ទះនឹងវែកក្បាលគ្នារោចៃណាញាតិញោមអ្នកណាគេឧស្សាហ៍អង្គុយនៅមាត់កម្មចដាលផ្ទះបតកតុយវែកក្បាលនេះរោចៃអ្នកណាគេញាតិញោមអ្នកណាអ្នកនឹងហើយចម្រើនពរនឹងហើយបើមិនអញ្ចឹងនេះវាតវងបាំងផ្លិតវាតវងបាំងផ្លិតតាំងពីព្រឹករហូតដល់ថ្ងៃត្រង់ក្រោកឡើងពុតខ្លួនស្ងាបហូមអើយប្តីអញចិត្តមកពីស្រែវិញទៅរកមើលបាយទឹកសិនហើយប្តីឯនោះមកពីធ្វើការអស់កម្លាំងមកពីភួរស្រែតាំងពីព្រឹករហូតដល់ថ្ងៃត្រង់មកដល់ទឹកមកតណក់ក៏គ្មានក្នុងពីងបាយក៏មិនទាន់ចានញាតិញោមល្អដែរញាតិញោមអត់ល្អទេល្អដែរញាតិញោមអត់ល្អទេហ៎ក៏ទេមិនមែនញាតិញោមយើងនៅជាលាចរចានេះទេញាតិញោមនៅឯក្រុងពីរៀនអស័យព្រៃហែមកពីនេះនោះទេញាតិញោមកំភៃអីញាតិញោមនៅកន្លែងយើងភូមិជាលាចរចានេះសិតតែល្អទាំងអស់ណាញាតិញោមសូមអនុមោទនាទី3ផរុសាយៈវាចាយៈវេរមណីវាចាពាក្យសម្ដីត្រគោះបោះបោកជេរប្រតិចផ្ដាសាអ្នកដតីណាញាតិញោមហើយទី4សម្ផັບបលាបាវេរមណីវាចាការនិយាយពាក្យរយរាយឥតប្រយោជន៍
ញាតញោមញាតញោមពេញចិត្តនឹងពាក្យរយរាយទេបើស្ដាប់ព្រះធម៌ទេសនាសើចកិលកិលពេញរោងណាសបាយចិត្តណាមុននិគុណមកទេសនាដូចរឿងកំ្លែងដូចស្ដាប់រឿងកំ្លែងនៅក្នុងវគ្គជ័យកម្មទាំង4នេះផ្នែកខាងកុសលមាន4ផ្នែកខាងអកុសលក៏មាន4ដែរញាតញោមត្រូវសិក្សាពិនិត្យសង្កេតឲ្យបានចេះដឹងទាំងអស់គ្នាណាញាតញោមណាកាយកម្ម3វគ្គជ័យកម្ម4មโนកម្ម3ណាមโนកម្ម3ផ្នែកខាងកុសលអនៈភិជាមិនគិតសម្លឹងរំពៃចង់បានទ្រព្យសម្បត្តិរបស់អ្នកដតីមកធ្វើជាទ្រព្យសម្បត្តិរបស់ខ្លួនមិនគិតចង់លួចចង់ប្លន់គេញាតញោមដូចចោណាឃើញញាតញោមពាក់មាសក្រហមល្ងាលអូពងអួតចោចោឯណោះស្រក់ទឹកមាត់ហ្មងញាតញោមញាតញោមលក់ដីបានពាក់ខ្សែកធំធំដំជៀនមាសជៀនពេជ្រមកថ្វាយអង្គមបដែកប្រគុណណាតាមពិតចង់បង្ហាញជៀនទេញាតញោមណាអនៈភិជាមិនគិតសម្លឹងរំពៃចង់បានទ្រព្យរបស់អ្នកដតីមកធ្វើជារបស់ខ្លួនបើឃើញគេរកស៊ីមានបានញាតញោមគិតតែម៉េចចំណែននឹងគេឬមួយយ៉ាងម៉េចក៏នៅក្នុងធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គអត់ឲ្យចំណែននឹងគេទេឃើញគេរកស៊ីមានបានតជាតជុំសុខដុមខ្សែមខ្សានមានសុភមង្គលសិរីសួស្តីនៅក្នុងក្រុមគ្រួសារយើងជួយត្រេកអរគេមានមុទិតាធម៌ញាតញោមមុទិតាធម៌កន្លែងហ្នឹងមុទិតាចិត្តចិត្តស្រទន់ចិត្តត្រជាក់ដូចជាមេឃស្រទុំជួយអរផងកូនចៅកូនក្មួយបានសេចក្តីសុខចេះធ្វើការរកស៊ីមានបានអត់ចំណែននឹងគេទេញាតញោមមានអ្នកខ្លះចំណែននឹងគេញាតញោមឃើញគេរកស៊ីមានបានអូដើមទ្រូងឲ្យញាប់ព្រឹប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 ណាចំណែននឹងគេណាបើនឹងហើយឃើញគេរកស៊ីមានបានឃើញគេបានសេចក្តីសុខយើងជួយត្រេកអរគេឃើញគេកើតទុកម៉េចញាតញោមបនអើសាឡះសាធូបតើអញ្ចឹងហីម៉េចទៅញាតញោមឃើញគេមានសេចក្តីទុកត្រូវធ្វើចិត្តយ៉ាងម៉េចញាតញោមត្រូវមានមេត្តានៅត្រូវមានករុណាករុណាចិត្តករុណាហ្នឹងគឺកើតនៅពេលដែលមានសេចក្តីទុករបស់សត្វលោកជាអារម្មណ៍ដោយព្រះបរមពោធិសត្វនៃយើងអញ្ចឹងដែលព្រះអង្គដាក់បតីកសាងបារមី4អសង្ខៃមួយសែនកັບផែនដីហ្នឹងដោយទឹកប្រតីករុណាហ្នឹងឃើញសត្វលោករងទុក្ខលំបាកកើតចាស់ឈឺស្លាប់ព្រះអង្គមានទឹកប្រតីករុណាអាណិតចង់ជួយស្រោចស្រង់សត្វលោកទើបដាក់បតីកសាងបារមីសន្សំបារមីរហូតទាល់តែបានត្រាស់ជាព្រះពុទ្ធញាតញោមបានត្រាស់ជាប្រពុតហើយព្រះអង្គចង់រំលត់ខណ្ឌបរិណិព្វានក៏បានប៉ុន្តែហេតុអីបានជាព្រះអង្គមិនរំលត់ខណ្ឌបរិណិព្វាននៅតស៊ូសំដែងព្រះធម៌ប្រោសັດបំពេញនៅព្រះពុទ្ធកិច្ចទាំង5នឹងរយៈពេល45ឆ្នាំដោយទឹកប្រតិករណានឹងដែរហៅថាករណាគុណញាតញោមស្ដាប់តានស្ដាប់បានទេចម្រើនពរសូមអនុមោទនាទី2អព្យាបាទៈមិនគិតព្យាបាទបៀតបៀនអ្នកដតីមិនមានការគំនុំគំគួនចង់ព្យាបាទបៀតបៀនគេចង់កាប់សម្លាប់គេចង់លួចប្លន់គេចង់ធ្វើទុកបុកម្នេញគេទេអប់រំចម្រើនមេត្តាករុណានៅក្នុងចិត្តនៅក្នុងខ្លួន
ទី3សម្មាទិដ្ឋិមានគំនិតប្រាជ្ញាយល់ឃើញត្រូវញាតិញោមញាតិញោមយល់ឃើញត្រូវទាំងអស់គ្នាទេព្រោះយល់ឃើញថាធ្វើបុណ្យទៅបានបុណ្យធ្វើបាបទៅបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់មេត្តាបីដាមានគុណញាតិញោមយល់អញ្ចឹងដែរព្រោះយល់អញ្ចឹងឈ្មោះថាសម្មាទិដ្ឋិណាចម្រើនពរបើយល់ថាមេត្តាបីដាគ្មានគុណធ្វើបុណ្យទៅក៏មិនបានបុណ្យធ្វើបាបទៅក៏មិនបានបាបអាហ្នឹងហៅថាមិច្ឆាទិដ្ឋិការយល់ខុសសរុបទៅកុសលកម្មបទទាំង10ហ្នឹងព្រះសម្មាសម្ពុទ្ធហៅថាកាយសោចិយៈវចិសោចិយៈមនោសោចិយៈស្អាតកាយស្អាតវាចាស្អាតចិត្តញាតិញោមស្អាតកាយទៅតាមលោកិយនិយមងូតទឹកសម្អាតរូបរាងកាយពេលព្រឹកណាញាតិញោមចូលបន្ទប់ទឹកថែរក្សាសុខភាពមាត់ធ្មេញកក់សាប៊ូណាលាបទឹកអប់ក្មួនប្រេងម្សៅស្លៀកសំពត់ខោអាវថ្មីថ្មីហូលប្រមួងអាហ្នឹងគឺស្អាតខាងក្រៅទៅតាមលោកិយប៉ុន្តែនៅក្នុងអរិយវិន័យតើតើយើងប្រព្រឹត្តនៅកាយសុចរិតប្រព្រឹត្តនៅកាយកម្មនឹងស្អាតមានការមិនសម្លាប់សត្វជាដើមអាហ្នឹងទៅស្អាតកាយញាតិញោមបើយើងគ្រាន់តែស្លៀកពាក់តុបតែងខ្លួនប្រានស្អាតបាតទឹកអប់ក្មួនប្រេងម្សៅពាក់មាសពាក់ពេជ្រស្រោចខ្លួនប៉ុន្តែយើងទៅកាប់សម្លាប់គេទៅលួចប្លន់គេទៅចាប់កូនចាប់ប្រពន្ធគេទៅជេរប្រចោលគេស្អាតទេញាតិញោមมันស្អាតទេទៅតាមអរិយវិន័យអញ្ចឹងតាល់តែយើងប្រព្រឹត្តនៅកាយសុចរិតទៅឈ្មោះថាស្អាតកាយប្រព្រឹត្តវាចៃសុចរិតទៅឈ្មោះថាស្អាតសម្ដីប្រព្រឹត្តមโนសុចរិតទៅឈ្មោះថាស្អាតចិត្តសូមជូនពរញាតិញោមសូមឲ្យបានស្អាតកាយស្អាតសម្ដីស្អាតចិត្តទាំងអស់គ្នាញាតិញោមចង់បានទេចម្រើនពរឬមួយក៏ចង់បានទៅកើតឋានសួគ៌មានរូបល្អមានសម្លេងពីរោះមានអាយុ120ឆ្នាំហើយស្មានអាយុ120ហ្នឹងអត់ស្លាប់ទេហ៎ញាតិញោមណាទីបំផុតទៅដូចតែគ្នាហ្នឹងញាតិញោមទីបំផុតពាក្យប្រជាប្រិយយើងនិយាយសពថ្ងៃគេថាម៉េចគេថាទីបំផុតបើមិនដុតគឺកប់ទីបញ្ចប់បើមិនកប់គឺដុតមិនអញ្ចឹងញាតិញោមហើយពេលដែលយើងអស់ជីវិតទៅមានយកអីទៅបានខ្លះទេញាតិញោមមានយកលុយកាក់មាសប្រាក់អីទៅបានខ្លះទេលុយនឹងកូនជ្រូកនឹងយកទៅបានដែរលុយនៅក្រោមកន្ទែលនឹងស្រោមខ្នើយយកទៅបានដែរអត់បានណាអ្វីក៏យើងមិនអាចយកទៅបានដែរណាញាតិញោមអ្វីដែលយើងអាចយកទៅបានគឺមានតែផលបុណ្យនិងផលបាបប៉ុណ្្នឹងឯងបញ្ញានៃបរលោកាស្មឹងបតថាហន្តិបានិណੰបុណ្យកុសលនឹងហើយជាទីពឹងទីរលឹកដល់ប្រសាររបស់សត្វលោកអញ្ចឹងហើយដែលលោកអាចារ្យគណៈកម្មការប្រសង់ព្រះអង្គគ្រូចៅអធិការខំដឹកនាំកសាងធ្វើបុណ្យធ្វើទានហ្នឹងញាតិញោមដើម្បីអីដើម្បីជញ្ជូនទ្រព្យសម្រាប់បរិភោគចាយវាយប្រើប្រាស់នៅក្នុងជាតិខាងមុខទៀតញាតិញោមជឿថាមានជាតិមុខជាតិក្រោយដែរញាតិញោមជឿដែរញាតិញោមប្រមាណអ្នកជឿបងណាព្រោះតែជឿហ្នឹងហើយបានធ្វើបុណ្យញាតិញោមណោះបើមិនជឿមិនធ្វើបុណ្យទេអ្នកខ្លះគេជឿដែរដូចអាត្មាជម្រាបពីខាងដើមអញ្ចឹងគេថាអូកុំទៅខ្វល់
ទៅកើតជាអីក៏កើតតែឲ្យតែមានញីឈ្មោលណាជឿថាមានជាតិមុខជាតិក្រោយកាលណាយើងមិនទាន់អស់កិលេសយើងនៅជាបឋជននៅជាសេខៈបុគ្គលនៅមានការធ្វើបុណ្យធ្វើបាបអញ្ចឹងវាតែងតែមានបដិសន្ធិទៅក្នុងជាតិខាងមុខខាងមុខទៀតដោយអំណាចកម្មណាញាតិញោមអ្នកដែលធ្វើបាបតែងធ្លាក់ទៅសោយទុកក្នុងនរកចំណែកខាងអ្នកធ្វើបុណ្យតែងឡើងទៅកាន់សុគតិភពប៉ុន្តែអ្នកទៅកាន់ស្ថានសួគ៌ទៅកាន់សុគតិភពនឹងដូចស្នែងគោណាញាតិញោមហើយអ្នកទៅអបាយភូមិកើតជានរកប្រែតអសុរកាយសត្វដេរឆានឹងដូចជារោមគោញាតិញោមនៅភូមិជាលាចរចាយើងនេះរវាងអ្នកមានសិលហើយនិងអ្នកអត់សិលខាងណាច្រើនជាងលោកចាដែលធ្វើសតិតេមើលដែរអត់សិលចាខាងអ្នកអត់សិលច្រើនជាងហ៎ពូប៉ិតប្រកាសហ៎អូអញ្ចឹងឯតាបានផ្លូវទៅឋានសួគ៌ទួតួផ្លូវទៅឋានសួគ៌ទួតួទួតួនឹងមានន័យថាម៉េចញាតិញោមដូចថាផ្លូវនឹងវាដោះស្មៅក្រាស់ខ្មឹកមិនសូវមានគេដើរណាពូវាទួតួហើយផ្លូវទៅឋាននរកនោះជីវិលអលដូចលៀបខ្លាញ់ល្អដូចលៀបប្រេងពេលចូលឆ្នាំធ្វើឡើងតសខ្លាញ់លៀបខ្លាញ់ណាញាតិញោមល្អឲ្យប្រលហ្មងណាផ្លូវទៅអបាយភូមិទៅស្រុកដោះកតុយញាតិញោមស្គាល់ហ៎ស្គាល់ស្រុកដោះកតុយដែរយប់ឡើងព្រុសទៅហឹងពេញភូមិញាតិញោមបើមិនអញ្ចឹងនេះយំមេវម៉ៅពេញតវត្តនឹងឯងសូមអនុមោទនាស្រាប់តន់ស្រាប់បានខ្លះទេញាតិញោមកម្មបត្តិទាំង10ណាបរកាយកម្ម3វចីកម្ម4មโนកម្ម3រៀនឲ្យចាំទាំងអស់គ្នាទៅញាតិញោមមួយថ្ងៃចាំឯមួយមើលទៅណាកម្មបត្តិ10មួយថ្ងៃចាំមួយមួយថ្ងៃចាំមួយ10ថ្ងៃគ្រប់ទាំង10ហ្មងឥឡូវ10ថ្ងៃឲ្យចាំមួយចុះ100ថ្ងៃឲ្យចាំទាំង10នឹងទៅមួយឆ្នាំ365ថ្ងៃដក100ថ្ងៃសម្រាប់សិក្សាកម្មបត្តិនឹងឲ្យចាំបានឯងមើលទៅញាតិញោមហើយរៀនបាណាតិបាតបាណាតិបាតាវេរមណីនឹងមានអង្គប្រមាណអតនីទាននឹងមានអង្គប្រមាណកាមេមុសាសុរាសត្វតែមានអង្គទាំងអស់សិក្ខាបទមួយមួយញាតិញោមអង្គសិក្ខាបទនឹងជាចៅក្រមជាតុលាការសម្រាប់កាត់សេចក្តីនៅក្នុងការរក្សាសិលរបស់ញាតិញោមថាតើញាតិញោមរក្សាសិលបរិសុទ្ធឬមិនបរិសុទ្ធមើលទៅតាមអង្គសិក្ខាបទនឹងចម្រើនពរឧបមាថាបាណាតិបាតមានអង្គ5បើសិនបើយើងប្រព្រឹត្តកន្លងដាច់អង្គនឹងបានតែ3ឬ4អានឹងសិក្ខាបទបាណាតិបាតនឹងវាអត់ទាន់ដាច់ទេប៉ុន្តែគ្រាន់តែវាសៅហ្មងវាមិនស្អាតមិនបរិសុទ្ធចម្រើនពរនឹងគឺសំដែងនៅក្នុងសេចក្តីសុខទី1សេចក្តីសុខព្រោះការមិនប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងមិនប្រព្រឹត្តធ្វើនៅអំពើអាក្រក់គ្រប់យ៉ាងញាតិញោមណាចម្រើនពរសេចក្តីសុខទី2គឺសេចក្តីសុខដែលកើតចេញអំពីការប្រព្រឹត្តនៅអំពើល្អកុសលសោបសម្បទាធ្វើទានរក្សាសិលចម្រើនភាវនាស្ដាប់ព្រះធម៌ទេសនាបានសេចក្តីសុខទេញាតិញោមញាតិញោមអញ្ជើញមកបន់អញ្ចឹងសប្បាយចិត្តទេ
គេជូនសម្បត្តិការមួយហើយនឹងហុចសម្បត្តិប៉ុនមួយញាតិញោមសបាយចិត្តនឹងទទួលខាងណាជាងអ្ហ៎សបាយចិត្តនឹងទទួលសម្បត្តិការជាងអ្ហ៎ប្រហូសបាយចិត្តណាខែហ្នឹងខ្ញុំគាន់តែគេឲ្យសម្បត្តិការ5សម្បត្តិហ្នឹងនេះ5រោងហ្នឹងនេះញាតិញោមបើសម្បត្តិការ5រោងមួយរោងចងដៃប្រមាណតើឥឡូវនេះណាប្រហូ50000 40000ណា55ដង55ដង250000បាទដែរហើយចុះយើងមកប៉ុនមានគេបខំទេញាតិញោមមានលោកអាចារ្យបខំណាស់ត្រូវតែចូលប្រូក្រាមហ្នឹងសើត្រូវតែចូល40000 50000មានដែរបខំមានដែរដាក់កម្រិតអញ្ចឹងទេញាតិញោមអត់ទេហ៎តាមសទ្ធាជ្រះថ្លាញាតិញោមមានតិចចូលតិចមានច្រើនចូលច្រើនហើយចុះបើអត់ចូលបានទេមើលតើញាតិញោមគាត់អត់មានបច្ច័យគាត់អត់បានចូលបច្ច័យជាមួយលោកអាចារ្យអាចមករួមអនុមោទនាអាចអញ្ជើញមកចូលរួមក្នុងពិធីបុណ្យនៅវត្តជាលាចរចាយើងបានដែរញាតិញោមឬមួយក៏ដាក់បរះដាក់ផ្លាកខាងមុខអ្នកដែលមិនចូលបច្ច័យហាមឡើងមកលើភ្នំដោយអត់មានទេញាតិញោមណោនឹងគឺជាសេចក្តីសុខដែលកើតចេញអំពីការដែលយើងប្រព្រឹត្តនៅអំពើល្អប្រព្រឹត្តនៅបញ្ញកិរិយាវត្ថុទាំង10បញ្ញកិរិយាវត្ថុណាមួយយើងអត់បានចូលលុយចូលកាក់មកដល់កាន់បោសបោសសម្អាតតាំងពីកម្មចដាជើងភ្នំរហូតឡើងមកញាតិញោមកាន់បោសបោសតាមកម្មចដានឹងឲ្យស្អាតទៅរើសបាឡារើសបែងដបបែងកែវកុំឲ្យយាយតាដើរមកមុតដៃចពប់ដៃចពប់ជើងដួលទៅវាមានគ្រោះថ្នាក់បានបន់ណាញាតិញោមបានបន់ណាពូហើយអស់លុយដែរអត់អស់លុយហើយបានបន់ទៀតណាចម្រើនពូល្អទេញាតិញោមល្អណាចម្រើនពូហ្នឹងហើយហើយសេចក្តីសុខទី3សេចក្តីសុខទី3គឺជាសេចក្តីសុខដែលកើតចេញអំពីការសម្អាតចិត្តរបស់ខ្លួនឲ្យបានស្អាតផូរផង់ប្រាសចាកពីគ្រឿងមន្ទិលសៅម៉ងគឺលោភៈទោសៈនិងមោហៈញាតិញោមសេចក្តីសុខទី3នេះជាសេចក្តីសុខដ៏ប្រសើរលើសសេចក្តីសុខខាងដើមទាំងពីរបើយើងប្រៀបធៀបទៅសេចក្តីសុខទី1ដែលយើងទទួលបានព្រោះតែការប្រតិបត្តិតាមព្រះពុទ្ធឱវាទចំណុចទី1ហ្នឹងប្រៀបដូចជាការដែលយើងងូតទឹកសម្អាតខ្លួនប្រាណឲ្យបានស្អាតញាតិញោមធ្វើការបែកញើសហូរញើសប្រឡាក់ញើសប្រឡាក់ក្អែលប្រឡាក់ភក់ប្រឡាក់ធូលីដីយើងងូតទឹកកក់សាប៊ូដុសលាងសម្អាតខ្លួនប្រាណយើងឲ្យបានស្អាតអានឹងប្រៀបដូចជាសេចក្តីសុខទី1ប្រៀបដូចជាអាវាទី1ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសัพពបាបសអកករណំមិនប្រព្រឹត្តធ្វើនៅអំពើអាក្រក់គ្រប់យ៉ាងគឺប្រៀបដូចជាយើងងូតទឹកដោះក្អែលលាងជម្រះសម្អាតខ្លួនប្រាណយើងឲ្យបានស្អាតញាតិញោមអញ្ជើញមកពីធ្វើការបែកញើសហូរញើសងូតទឹកដោះលាងសម្អាតខ្លួនប្រាណហើយស្លាស់ខ្លួនទេញាតិញោមស្លាស់ខ្លួនណាចម្រើនពរនឹងឲ្យតិចនៅក្នុងខ្លួននឹងឲ្យសេចក្តីសុខទី1ចម្រើនពរឬប្រៀបដូចជាអ្នកជំងឺដែលតមចំណៃទោះញាតិញោមមានជំងឺ
ទៅជួបលោកគ្រូប៉ែតលោកគ្រូប៉ែតឲ្យតមចំណៃទាស់តមចំណៃអីខ្លះឧទាហរណ៍ថាញាតញោមឈឺពោះរាករូសអាហ្នឹងត្រូវតមកុំពិសាបន្លែឆៅកុំពិសាទឹកឆៅកុំពិសាបាយឆៅញាតញោមអាហ្នឹងឧទាហរណ៍អញ្ចឹងណាព្រោះយើងអ្នកមានជំងឺយើងត្រូវតមចំណៃទាស់ចំណៃណាដែលវាគ្រោះថ្នាក់ដល់សុខភាពខ្លួនយើងញាតញោមកើតទឹកនោមផ្អែមទឹកនោមប្រៃលើសឈាមត្រូវតមអីខ្លះអាហ្នឹងលោកគ្រូប៉ែតលោកប្រាប់មកហ่ะការដែលយើងតមចំណៃទាស់មិនបរិភោគចំណៃទាស់ប្រៀបដូចជាការប្រតិបត្តិតាមអវាទទី1របស់ព្រះសម្មាសម្ពុទ្ធហើយការដែលយើងប្រតិបត្តិនៅអវាទទី2កុសលសោបសម្បទាយើងបានសេចក្តីសុខព្រោះតែការបំពេញសេចក្តីល្អព្រោះតែការធ្វើបុណ្យកុសលប្រៀបដូចជាការបរិភោគចំណីអាហារដើម្បីបំពន់សុខភាពដូចញាតញោមមកពីស្រែអស់កម្លាំងបែកញើហូរញើងូតទឹកជូតខ្លួនអីស្រួលបួលហើយពិសាបាយណាពិសាបាយទៅបានសេចក្តីសុខបានឆ្អែតបានត្រជាក់បានមានកម្លាំងក្នុងខ្លួនអាហ្នឹងប្រៀបដូចជាការប្រតិបត្តិនៅអវាទទី2ឬលោកប្រៀបម្យ៉ាងទៀតថាដូចជាយើងងូតទឹកសម្អាតខ្លួនប្រានរួចហើយជូតខ្លួនស្អាតហើយយើងស្លៀកពាក់តុបតែងខ្លួនប្រានទឹកអប់ក្មួនប្រេងម្សៅគ្រឿងម៉ាក់កយេពាក់គ្រឿងអលង្ការអញ្ចឹងញាតិញោមត្រូវធ្វើតាមលំដាប់លំដោយអញ្ចឹងហើយយើងឥឡូវច្រើនតែប្រតិបត្តិរំលងញាតិញោមឥឡូវនេះណាបងអវាទទី1ពពុទ្ធថាឲ្យឈប់ធ្វើបាបសិនហើយយើងឥឡូវមិនព្រមឈប់ធ្វើបាបទេដើរតែបបួលគ្នាធ្វើបុណ្យមកយើងទាំងហែកឋិនដង្ហែទៀនវស្សាធ្វើបុណ្យទៅណេះធ្វើបុណ្យទៅណោះប៉ុន្តែជាបុគ្គលទ្រុសិលអត់មានសិលឃើញទេមិនព្រមឈប់ធ្វើអំពើបាបសិនទេបែរជាបបួលគ្នាធ្វើតែបុណ្យកុសលអាហ្នឹងវាប្រៀបដូចថាខ្លួនយើងប្រឡាក់ភក់ឲ្យសមោប្រឡាក់ញើសប្រឡាក់ក្អែលមិនទាន់ងូតទឹកដោះលាងសម្អាតឲ្យបានជ្រះផងយកទឹកអប់ក្មួនប្រេងម្សៅយកមកលាបសាឡាបយកខោអាវថ្មីយកមកស្លៀកពាក់អាហ្នឹងវាស្អាតទេញាតិញោមស្អាតដែរវាមិនស្អាតទេណាចម្រើនពរតល់ឲ្យយើងងូតទឹកដោះលាងសម្អាតខ្លួនប្រានជូតខ្លួនឲ្យបានស្អាតទៅបានយើងស្លៀកពាក់ប្រដាប់តាក់តែងរូបរាងកាយទៅបានវាបានស្អាតបានល្អហើយខ្លួនឯងប្រឡាក់ភក់ឲ្យសមោប្រឡាក់ញើសប្រឡាក់កែលឲ្យសមោមិនព្រមទៅងូតទឹកសិនទេបញ្ញាប់តែយកទឹកអប់ក្មួនប្រេងម្សៅមកលាបដូចយើងមិនព្រមឈប់ធ្វើនៅអំពើបាបហើយនាំគ្នាទៅប្រព្រឹត្តធ្វើនៅអំពើបុណ្យអញ្ចឹងញាតិញោមបាបនៅតែធ្វើអត់មានសិលនៅតែកាប់សម្លាប់នៅតែលួចប្លន់នៅតែប្រព្រឹត្តខុសក្នុងកាមនៅតែនិយាយភូតផលកុហកនៅតែផឹកទឹកស្រវឹងប៉ុន្តែចេះធ្វើបុណ្យដែរចេះធ្វើបុណ្យធ្វើទានអីចឹងញាតិញោមស្រាប់តន់ស្រាប់យល់ទាំងអស់គ្នាទេចម្រើនពរសូមអនុមោទនីអនុមោទនីបុណ្យចម្រើនពរអាត្មាចង់សម្ដែងរឿងមួយខ្លីទេជូនញាតិញោមពុទ្ធបរិស័ទដើម្បីបានស្ដាប់នៅក្នុង
ពិធីបន់ឆ្លងសមិទ្ធផលនានានៅក្នុងនិទានជាតកមានសម្ដែងអំពីព្រាមអាយលំពាយញាតិញោមអាយលំពាយហ្នឹងចង់មានន័យថាគ្រូមកគេចាប់ពស់ញាតិញោមមានញាតិញោមណាជាគ្រូអាយលំពាយហ៎ពូគ្រូមកចាប់ពស់មានណាអត់មានទេហ៎ពូណាគ្រូអាយលំពាយហ្នឹងកាលសាសនាព្រះសម្មាសម្ពុទ្ធប្រណិមកាសបៈទោសពលព្រះអង្គរំលត់ខន្ធបរិនិព្វានទៅពួកពុទ្ធបរិស័ទទាំងឡាយនាំគ្នាកសាងសុវណ្ណចេតីសុវណ្ណចេតីបានសេចក្តីថាចេតីដែលធ្វើអំពីមាសព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធប្រណិមកាសបៈពេលដែលព្រះអង្គរំលត់ខន្ធបរិនិព្វានទៅអត់មានបែងចែកទៅតាមបណ្ដានិគមជនបទផ្សេងផ្សេងដូចជាព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធព្រះសមណគោដំបរមគ្រូរបស់យើងទេញាតិញោមគឺព្រះធាតុរបស់ព្រះអង្គនៅគង់វង្សនៅជុំគ្នាពុទ្ធបរិស័ទនឹងកសាងសុវណ្ណចេតីបានន័យថាចេតីនឹងធ្វើពីមាសយកមាសមកយកមកចាក់ស្លធ្វើជាដុំអិតបើប៉ុនដុំអិតនឹងញាតិញោមយកមកតម្រៀបធ្វើជាសុវណ្ណចេតីតម្កល់ព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធពួកពុទ្ធបរិស័ទពេលដែលនាំគ្នាកសាងប្រចេតីនឹងតែងតែសូត្រនមស្ការថ្វាយបង្គំរំលឹកដល់គុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃទៅជញ្ជូនដីជញ្ជូនខ្សាច់ជញ្ជូនឥដ្ឋជញ្ជូនគ្រោះជញ្ជូនថ្មនឹងចេះតែនាំគ្នាចម្រើននៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិពោលថាអ្នកមោពុទ្ធាយៈអ្នកមោធម្មាយៈអ្នកមោសង្ឃាយៈចេះតែនាំគ្នាភាវនាសូត្រទន្ទិញអញ្ចឹងញាតិញោមណាជញ្ជូនឥដ្ឋជញ្ជូនគ្រោះជញ្ជូនថ្មជញ្ជូនដីខ្សាច់នឹងចេះតែនាំគ្នាសោតភាវនាបរិកម្មអញ្ចឹងអត់មានអ្នកណានិយាយពាក្យសំផបលាបៈនិយាយពាក្យរយរាយឥតប្រយោជន៍ទេចម្រើនពរនិយាយអំពីព្រាមអាយលំពាយហ្នឹងពេលដែលឃើញពួកពុទ្ធបរិស័ទនាំគ្នាសោតភាវនាអ្នកមោពុទ្ធាយៈនមោធម្មាយៈអ្នកមោសង្ឃាយៈអញ្ចឹងសើចចំអកចំតយចំអកឡកលើយធ្វើត្រាប់តាមពុទ្ធបរិស័ទហ្នឹងណាសោតដូចក្រមកំ plaign គេយកធัวទៅលេងរឿងកំ plaign អញ្ចឹងញាតិញោមគេយកធัวព្រះសម្មាសម្ពុទ្ធហ្នឹងទៅសោតនៅក្នុងរឿងកំ plaign ហ្នឹងទៅចំអកឡកលើយសបាយអញ្ចឹងទៅព្រាមអាយលំពាយនឹងដូចគ្នាអញ្ចឹងសោតធ្វើត្រាប់តាមពួកពុទ្ធបរិស័ទលោកយាយលោកតាប៉ុន្តែមិនមែនសោតដោយសេចក្តីជ្រះថ្លាសោតដោយពេញចិត្តទេសោតរបៀបលេងសើចសោតចំអកឡកលើយឲ្យណាពូពីព្រោះគាត់ជាបុគ្គលមិច្ឆាទិដ្ឋិមិនជឿបុណ្យមិនជឿបាបមិនជឿគុណមិនជឿទោសអីទាំងអស់សម័យថ្ងៃមួយគាត់បានទៅចាប់ពស់នាគរាជឃើញពស់នាគរាជនៅពុតពេនឆ្វាយរងវេលនៅលើដំបូកមួយអញ្ចឹងក៏បានរាយមន្តអាគមគាថារបស់គាត់ដើម្បីចាប់ពស់នាគរាជហ្នឹងហើយពស់នាគរាជហ្នឹងខ្លាំងប៉កែណាស់ញាតិញោមគ្រាន់តែឮសូរព្រាមនឹងសោតមុនវិជាពេលណាក្តៅចិត្តឆេវពេលហ្នឹងហ្មង
ដូចជាយើងយកដុំសាច់ទៅដាក់នៅលើឆ្នាំងដែកក្តៅអញ្ចឹងណាព្រោះក្តៅឆេវហ្មងកើតចិត្តតោស័កចង់សម្លាប់ព្រាមហ្នឹងបានស្ទុះដេញចឹកដេញខំព្រាមហ្នឹងហើយព្រាមហ្នឹងដល់ទៅដឹងថាមុនវិជាការរបស់ខ្លួនអត់មានប្រសិទ្ធភាពអត់មានឥទ្ធិពលក្របដណ្ដប់ទៅលើពុះនាគរាជនឹងអញ្ចឹងក៏បានរត់ណារត់ចោលរបស់របររត់ចោលថងយាមរត់ចោលគ្រឿងប្រដាប់ប្រដាដែលត្រូវចាប់ពស់នឹងចម្រើនពររត់ទៅវាជាពុបជើងដួលណាទាត់នឹងដុំដីទៅដួលព្រុះដល់ទៅដួលទៅភ្លាត់មាត់ថាណមោពុទ្ធាសៈអ្នកមោធម្មយៈភ្លាត់ណាដោយញាតញោមធ្វើការអីចពប់ដៃចពប់ជើងភ្លាត់មាត់ណាប៉ុន្តែញាតញោមញាតញោមពេលភ្លាត់មាត់ធ្វើការអីភ្លាត់មាត់ញាតញោមលាន់មាត់ថាម៉េចទៅងាស់ណាបងនិយាយថាម៉េចទៅណានិយាយរឿងអីតប្រេះតប្រាស់អញ្ចឹងទៅតែព្រាមហ្នឹងដល់ទៅពេលគាត់ចពប់ជើងដួលទៅភ្លាត់មាត់ថាអ្នកមោពុទ្ធាយៈអ្នកមោពុទ្ធាយៈណាគាត់ឲ្យលឺសូពាកថាអ្នកមោពុទ្ធាយៈអញ្ចឹងនាគរាជនឹងទុនចិត្តត្រឡប់មកវិញញាតញោមទុនចិត្តឲ្យស្ដោកតិចចិត្តដូចគេយកទឹកអមរិតមកពាន់ក្អមទៅស្រោចពីលើខ្លួនអញ្ចឹងថាវាតិចចិត្តនឹងណាចិត្តនឹងតិចគ្រាន់តែលឺសូពាកដែលព្រាមនឹងពោលណាពោនៅក្នុងព្រះអធកថានឹងលោកពន្យល់ថានាគរាជនឹងតែងតែមកនមស្ការក្រាបថ្វាយបង្គំព្រះបរមសារីរិកធាតុថ្វាយបង្គំប្រជែតដីដែលបញ្ចុះព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈនឹងរាល់ថ្ងៃជ្រះថ្លាត្រេកអរពេញចិត្តជាមួយនឹងព្រះសង្ឃភិក្ខុសាមណេរពុទ្ធបរិស័ទលោកយាយលោកតានាំគ្នាកសាងសុវណ្ណចេតដីនមស្ការថ្វាយបង្គំនឹងនាគរាជនឹងតែងតែអនុមោទនាជ្រះថ្លាត្រេកអរជាមួយដល់ទៅលឺសូព្រាមនឹងគាត់ពោលអ្នកមោពុទ្ធាយៈអញ្ចឹងនឹកទៅដល់គុណព្រះសម្មាសម្ពុទ្ធចិត្តនឹងវាតិចត្រឡប់មកវិញក៏បានប្រែក្រឡាមកជាមនុស្សជារូបចៅមាណពអញ្ចឹងទៅនិយាយទៅកាន់ព្រាមមនាលព្រាមអ្នកកុំផិតភ័យកុំតក់ slot កុំភ័យរន្ធត់អីខ្ញុំលែងធ្វើបាបលែងចងអាឃាតព្យាបាទលែងចង់សម្លាប់អ្នកហើយឆាប់ក្រោកឡើងហើយតាព្រាមឯនោះភ័យញ័រជើងញាតញោមភ័យបែកញើសប៉ុនប៉ុនក្របពោតណានាគរាជដេញចឹកនាគរាជដេញខំណាបងនាគរាជនឹងក៏បាននិយាយថាដោយសារតែពាក្យដែលអ្នកបានពោលនមស្ការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធអម្បាញ់មិញអ្នកមោពុទ្ធាយៈនឹងបានសេចក្តីថាអ្នកមោរីកិរិយានមស្ការថ្វាយបង្គំពុទ្ធាយៈចំពោះព្រះពុទ្ធញាតញោមណាបានសេចក្តីមកអញ្ចឹងបានសេចក្តីថាថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធដូចអ្នកមោតស័កអញ្ចឹងណាសម័យពីដើមញាតញោមញោមតាតារៀនធ្លាប់សូត្រហើយណោមោពុទ្ធាយោសទ្ធំហ្នឹងណាបងអ្នកមោពុទ្ធាយៈសទ្ធាំងហ្នឹងគេឲ្យកូនសិស្សសូត្រឲ្យកូនសិស្សហ្នឹងវាសូត្រណាសូត្រអ្នកមោវែងពេកអ្នកមោតស័កភគវៈតោនឹងវែងពេក
លោកគ្រូឲ្យសូត្រត្រឹមតែអ្នកមោពុទ្ធាយៈសទ្ធាំងបានសេចក្តីថាសូមនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធសូមឲ្យការសិក្សារៀនសូត្ររបស់ខ្ញុំបានសម្រេចបានចេះចាំដូចសេចក្តីប្រាថ្នាមានន័យអញ្ចឹងញាតិញោមអ្នកមោពុទ្ធាយៈសទ្ធាំងណាអ្នកគរាជនឹងក៏បាននិយាយខ្ញុំក៏ជាអ្នកគោរពជ្រះថ្លាទៅដល់គុណព្រះសម្មាសម្ពុទ្ធតែងតែធ្វើការគោរពបូជាព្រះសម្មាសម្ពុទ្ធនឹងជានិច្ចជាប្រកដីមិនថ្វីទេព្រាមក្រោកឡើងកុំផិតភ័យឈប់ផិតភ័យទៅឈប់ព្រួយបារម្ភឈប់ភ័យខ្លាចទៅខ្ញុំលែងចង់អាឃាតព្យាបាទលែងមានគំនិតចង់សម្លាប់អ្នកទៀតហើយសូមអ្នកក្រោកឡើងណាតាព្រាមនឹងក្រោកឡើងលើកដៃសំពះស្ដេចនាគនឹងស្ដេចនាគនឹងបានប្រគល់មាស3ដុំឲ្យព្រាមនឹងទៀតញាតិញោមបានអប់រំណែនាំព្រាមនឹងចាប់ពីថ្ងៃនឹងទៅព្រាមត្រូវតែរក្សាសិលឈប់ប្រកបរបរដើរចាប់ពស់ឈប់ដើរសម្លាប់សត្វទៀតទៅខ្ញុំប្រគល់មាសប៉ុណ្ណឹងល្មមលោកតាព្រាមយកទៅចិញ្ចឹមជីវិតបានណាអ្នកករាជនឹងប្រគល់មាសមួយដុំសម្រាប់ឲ្យតាព្រាមនឹងយកទៅបូជាថ្វាយប្រជាដីដែលតម្កល់ព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធមួយដុំនឹងសម្រាប់បុណ្យកុសលផ្ទាល់ខ្លួនណាមួយដុំទៀតសម្រាប់ជាបុណ្យកុសលមកឲ្យនាគករាជដែលបានប្រគល់ដុំមាសនឹងឲ្យហើយមួយដុំទៀតសម្រាប់ឲ្យលោកតាព្រាមនឹងយកទៅលក់ចិញ្ចឹមជីវិតទៅលែងធ្វើជាព្រាមអាយលំពាយលែងដើរសម្លាប់សត្វលែងដើរចាប់សត្វទៀតទៅណាលក់មាសនឹងចិញ្ចឹមជីវិតធ្វើទានរក្សាសិលស្ដាប់ពធទៅហើយព្រាមនឹងធ្វើតាមនាគករាជនឹងញាតិញោមបោះបង់ចោលមុខរបរជាអ្នកសម្លាប់សត្វនឹងទៀតទៅអាស្រ័យនឹងដុំមាសដែលនាគករាជនឹងប្រគល់ឲ្យលក់ចិញ្ចឹមជីវិតទៅធ្វើទានរក្សាសិលចម្រើនភាវនាអស់ជីវិតទៅបានទៅកាន់សុគតិភពបានទៅកាន់ស្ថានសួគ៌ទេវលោកនៅក្នុងព្រះអថកថាលោកពន្យល់ថានៅសម័យពុទ្ធកាលកាលសាសនាព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈនឹងសម្បូរទៅដោយមនុស្សសម្មាទិដ្ឋិច្រើនទៅដោយមនុស្សសម្មាទិដ្ឋិញាតិញោមធ្វើទានរក្សាសិលចម្រើនភាវនាអស់ជីវិតទៅបានទៅកាន់សុគតិភពបានទៅកាន់ស្ថានសួគ៌នេះជាអានិសង្សនៃការរលឹកទៅដល់គុណព្រះសម្មាសម្ពុទ្ធញាតិញោមម្សិលមិញអាត្មាសម្ដែងព្រះធម៌នៅសង្កាត់ជ័យជំនះខណ្ឌដូនពេញសម្ដែងអំពីរឿងកុមារសម្មាទិដ្ឋិកុមារនឹងតែងតែភាវនាតែងតែសូត្រថាអ្នកមោពុទ្ធស័កនមោពុទ្ធស័កខ្ញុំសូមថ្វាយបង្គំព្រះសម្មាសម្ពុទ្ធខ្ញុំសូមថ្វាយបង្គំព្រះពុទ្ធដល់អញ្ចឹងទៅយៈណាយៈមច្ឆាទិដ្ឋិនោះមកចាប់ប្រងចាប់កុមារនឹងយកទៅធ្វើចំណីកុមារនឹងភ្ញាក់ឡើងរលឹកសោតអ្នកមោពុទ្ធាស័កនឹងទៅយៈនឹងវភ័យញ័រដៃញ័រជើងណាញាតិញោមណាដោយអំណាចរិទ្ធព្រះសម្មាសម្ពុទ្ធណាចម្រើនពរនឹងញាតិញោមពុទ្ធបរិស័ទ
គោរពជ្រះថ្លាបូជាទៅដល់គុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយបទនិពន្ធបាលីគាថាដែលលោកចងក្រងមកថាពុទ្ធបូជាមហាដៃជោធម្មបូជាមហាបញ្ញោអញ្ចឹងញាតិញោមលោកចាត្រូវទេចម្រើនពរសូមអនុមោទនីអនុមោទនីបនណាល្មមហ៎ញាតិញោមប៉ណ្ណឹងចុះណារយៈពេលមួយម៉ោងជាងណាចម្រើនពរបានលើកយកព្រះធัวសំដែងនៅក្នុងសេចក្តីសុខ3យ៉ាងសេចក្តីសុខទី1គឺសុខព្រោះការមិនប្រព្រឹត្តធ្វើនៅអំពើបាបគ្រប់យ៉ាងសពពបាបសអករណំសេចក្តីសុខទី2គឺសុខព្រោះការបំពេញនៅសេចក្តីល្អបំពេញនៅបុណ្យកុសលកុសលសោបសម្បទាសេចក្តីសុខទី3គឺសុខព្រោះការសម្អាតចិត្តរបស់ខ្លួនឲ្យស្អាតផូរផង់អស់កិលេសរាគៈតោសៈនិងមោហៈសច្ចតបរិយោតៈបណង្គនៅក្នុងសេចក្តីសុខទី3នេះលោកប្រៀបអញ្ចេះញាតិញោមប្រៀបថាដូចជាអ្នកជំងឺដែលលេបថ្នាំព្យាបាលរោគលេបថ្នាំដើម្បីឲ្យជាជំងឺនៅក្នុងខ្លួនណាចម្រើនពរការសម្អាតចិត្តការអប់រំចិត្តធ្វើចិត្តនឹងឲ្យបរិសុទ្ធផូរផង់ប្រាជ្ញាពីគ្រឿងមន្ទិលសៅម៉ងណាចម្រើនពរព្រះពុទ្ធឱវាទព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងឱវាទបាទេម៉ោក3សង្កាត់3ចំណុចញាតិញោមញាតិញោមគួរទន្ទិញឲ្យចាំទាំងអស់គ្នាទៅញាតិញោមគាថាហ្នឹងណាចម្រើនពរពូកែញាតិញោមគាថាហ្នឹងពូកែទេញាតិញោមញាតិញោមចាំគ្រប់គ្នាពរញាតិញោមមិនតែញ៉ាំចាំទាំងអស់ទៅបើយើងមិនចាំបត្រៃ3ដក84000ព្រះធម្មខណ្ឌចាំត្រឹមតែមួយគាថាប៉ុណ្ណឹងក៏បានដែរញាតិញោមសពពបាបសអករណំកុសលសោបសម្បទាសច្ចតបរិយោតៈបណំអេតាំងពុទ្ធាអ្នកសាសនំតសេធំធំបិទនឹងជាងផ្ទះទៅញាតិញោមដើម្បីឲ្យកូនចៅនឹងបានមើលបានទន្ទិញចាំទាំងអស់គ្នាផងមិនបានចម្រៀងមកបត់ផងញាតិញោមបើចម្រៀងមកបត់គេទន្ទិញចាំហើយគៀថាព្រះពុទ្ធឱវាទសង្ខេបប៉ុណ្ណឹងទន្ទិញតែមួយថ្ងៃចាំញាតិញោមចាំហ្មងមើលទៅប៉ុណ្ណឹងញាតិញោមសូមអនុមោទនីអនុមោទនីបុណ្យណាសូមប្រសិទ្ធិពរជូនពរញាតិញោមណាឲ្យប្រកបដោយសីល5កម្មបត10ទាំងអស់គ្នាញាតិញោមមានកាយកម្មសុចរិតវចីកម្មសុចរិតមនោកម្មសុចរិតទាំងអស់គ្នារហូតអស់មួយជីវិតតែម្ដងរហូតទល់គ្នានឹងព្រះនិព្វានណាចម្រើនពរសូមអនុមោទនីអនុមោទនីបុណ្យការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យឆ្លងសាលាធម្មសភានិងសមិទ្ធផលនានានៅក្នុងវត្តជាលាចរចាឃុំជាលាស្រុកបាធាយខេត្តកំពង់ចាមក្នុងវេលាល្ងាចនេះល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំង